ពីខាត់ក្រចេះតាមអំពីករណីពលនំប៉័ងសិស្សសាលាថ្នាក់ទី4ទី5ទី6ហ្នឹងគាត់ជប់លៀងកាលពីយប់ថ្ងៃទី5ខែមីនាកន្លងទៅហើយក៏បានពលនំប៉័ងនំប៉័ងហ្នឹងគឺសិតជានំប៉័ងគេហៅនំប៉័ងប៉ាតេនំប៉័ងដាក់សាច់ហ្នឹងណាចាហើយក៏ត្រូវដឹកទៅកាន់មន្ទីរពេទ្យប្រមាណជា40នាក់ផងដែរនៅក្នុងករណីពលនំប៉័ងនេះហើយករណីនេះគឺកើតឡើងនៅក្នុងពិធីជប់លៀងមួយនៅក្នុងសាលាបឋមសិក្សាឆ្លងនៅក្នុងភូមិកោះកណ្ដុលឃុំឆ្លងស្រុកឆ្លងខេត្តក្រចេះលោកឆុងតូរ៉ាន់ដែលជាអធិការរងនគរបាលស្រុកឆ្លងនោះបានដឹងថានៅថ្ងៃកើតហេតុសាលាបឋមសិក្សាខាងលើនេះមានកម្មវិធីប្រឡងអានអំណានចាប្រឡងអំណានគឺកម្រិតថ្នាក់ទី4ទី5ទី6ដែលមានសិស្សានុសិស្សចូលរួមប្រមាណជា200នាក់រួមជាមួយនឹងអាញាអាណាព្យាបាលសិស្សប្រហែលជា50នាក់ព្រមទាំងលោកគ្រូអ្នកគ្រូ12នាក់ហើយលោកថាក្នុងការជួបជុំខាងលើនេះគឺស្ថិតនៅក្រោមការឧបត្ថម្ភពីខាងអង្គការ Child Fund ដោយមានអាហារសម្រន់នោះគឺនំប៉័ងប៉ាតេដែលបានតែងពីឈ្មោះថាឈុនភក្តីភេទប្រុសអាយុ42ឆ្នាំមានទីលំនៅនៅភូមិជ្រោយថ្មលើហើយតែងហ្នឹងគឺបានចំនួន350កំណាត់បន្ទាប់ពីកម្មវិធីចប់សិស្សានុសិស្សរួមទាំងអ្នកចូលរួមទាំងអស់ហ្នឹងក៏បាននាំគ្នាហូបអាហារសម្រន់គឺហូបនំប៉័ងប៉ាតេហ្នឹងក៏ប៉ុន្តែមិនសន្ទុះក្រោយមកក៏មានអាការៈឈឺក្បាលរាករូសនិងក្អួតចង្អោហើយក៏ត្រូវបានបញ្ជូនទៅសម្រាប់នៅមន្ទីរពេទ្យបង្អែកស្រុកហ្នឹងជាបន្តបន្ទាប់ផងដែរហើយឥឡូវនេះគឺថាឈានចូលដល់ថ្ងៃទី6ហើយឃើញថាបានធូរស្បើយឡើងវិញខ្លះហើយសម្រាប់កុមារទាំងអស់ឈានចូលដល់ថ្ងៃទី6មិនសិនមិញហ្នឹងកុមារដែលបានបញ្ជូនទៅពេទ្យនៅថ្ងៃទី5ហ្នឹងគឺបានធូរស្បើយអស់ហើយអត់មានអីធ្ងន់ធ្ងរទេហើយដែលឡាយខាងវិជ្ជាមណ្ឌិតឈ្នៀងសុវត្ថាដែលជាប្រធានមន្ត្រីសុខាភិបាលខេត្តហ្នឹងបានតែដឹងថារហូតមកដល់ថ្ងៃទី6ហ្នឹងមានអ្នកជំងឺដែលបានបញ្ជូនទៅប្រហែលជា40នាក់ហ្នឹងគឺមានសភាពធូរស្បើយឡើងវិញហើយហើយមួយចំនួនទៀតក៏បានត្រឡប់ទៅផ្ទះជាបណ្ដាបណ្ដាដែរយ៉ាងណាក៏ដោយលោកពុំតាន់អាចបញ្ជាក់ពីមូលហេតុនៃការពុលនេះនៅឡើយនោះទេរងចាំការពិសោធន៍ជាមុនសិននឹងថាពុលមកពីដោយសារតែនំប៉័ងហ្នឹងវាធ្វើអត់មានអនាម័យឬក៏មកពីនំប៉័ងឬក៏សាច់តាពេឬក៏ជ្រក់អីចឹងណាចា៎បាទយើងដូចជាច្រើននៅឯខេត្តក្រចេះករណីពុលដូចជាច្រើនពុលស្រាផងពុលនំបចុកចា៎ពុលនំប៉័ងទៀតបាទសង្ឃឹមថាខាងកម្មគនត្រូលនៅឯខេត្តក្រចេះនឹងមេតាបង្កើនការរឹតបន្តឹងបន្តទៀតទាក់ទិនទៅនឹងសុខភាពចំណីអាហារនេះតែម្ដង